បាទសួស្តីបងប្អូនពីខ្ញុំខ្មែរ Simple Life ដោយសារតែមានបងប្អូនកូនក្មួយខ្លះបាទគាត់បានខមមិននៅវីដេអូខ្ញុំដែលស្តីអំពីការមកធ្វើការងាររស់នៅក្នុងប្រទេសអូស្ត្រាលីហើយនឹងបានរស់នៅជាអចិន្ត្រៃយ៍នោះដូច្នេះហើយខ្ញុំសម្រេចចិត្តថាខ្ញុំនឹងធ្វើវីដេអូមួយទៀតដើម្បីឲ្យបងប្អូនបានដឹងបាទបើអញ្ចឹងបាទវីដេអូនេះមានដូចតទៅបាទនៅការងារខ្លះៗដែលខ្ញុំបាននិយាយពីវីដេអូទី1ហើយថាការងារដែលសំសិទ្ធជាប់កូនបានជាចិនត្រៃបន្ទាប់ពីយើងធ្វើការងារនៅក្នុងប្រទេសអូស្ត្រាលីបាន4ឆ្នាំហ្នឹងដល់ហើយតែថ្ងៃនេះខ្ញុំចង់និយាយពីការងារផ្សេងទៀតក្រៅពីការងារលើកមុនដែលខ្ញុំបាននិយាយនៅក្នុងវីដេអូលើកទី1ខ្ញុំក៏បាននិយាយពីវីដេអូលើកទី1ដែរថានៅក្នុងប្រទេសអូស្ត្រាលីការងារដែលអាចសុំសិទ្ធិជួលកោនបានជាអចិន្ត្រៃយ៍នោះគឺវាមានច្រើនណាស់តែថ្ងៃនេះក៏ខ្ញុំចង់លើកយកតែវីដេអូ4ការងារទេដែលមកនិយាយបើនិយាយច្រើនពេកគឺវាយូរបាទវីដេអូវាកាន់តែវែងបាទដូច្នេះហើយខ្ញុំសូមលើកយកវីដេអូការងារទី1មកប្រាប់បងប្អូនបាទដូចតទៅការងារទី1នៅក្នុងថ្ងៃនេះគឺវានៅក្នុងគេហៅថានៅហណ្ដាតែនៅហ្នឹងវាបែកបែងចែកចេញច្រើនកលក្ខណៈបងប្អូននៅក្នុងប្រទេសនេះវាមានគេហៅថា enroll nurse registered nurse clinical nurse ហើយមាន nurse អីស្អីទៀតប្រហែលជាខ្ញុំមិនដឹងតែមានច្រើនកលក្ខហើយនៅអស់នេះមិនមែនមានមុខងារដូចគ្នាទេមុខងារវាស្រដៀងគ្នាហើយប៉ុន្តែវាមានឋានៈខុសគ្នានៅខ្លះគាត់តែមានសិទ្ធិអាចមើលអ្នកជំងឺបានទេតែអត់មានសិទ្ធិឲ្យឆ្នាំដង្កូវអីដល់អ្នកជំងឺទេមានតែ register នៅទេដែលអាចឲ្យឆ្នាំដល់អ្នកជំងឺបានដូចជាឧទាហរណ៍ដូចជា enroll នៅដូចអីហ្នឹងគឺអត់បានទេបានតែថែរក្សាអ្នកជំងឺទេដូច្នេះលុយក៏វាទៅតាមនឹងដែរបើកាលណាគេមានឋានៈខ្ពស់ជាងគឺគេទទួលបានលុយច្រើនជាងដែរបាទហើយការងារទី2គឺបាទបងប្អូនគេហៅថា IT ហ្នឹងគឺពាក្យពេញរបស់វាគេហៅគេថា Information and Technology គឺធ្វើការទាក់ទងជាមួយនឹងcomputer ហើយនៅស្រុកនេះការងារ IT គឺគេកំពុងតែត្រូវការខ្លាំងដែរបងប្អូនហើយការងារ IT នេះគឺយើងមិនបាច់ចូលទៅក្នុង office ធ្វើទេយើងអាចធ្វើនៅតាមផ្ទះក៏បានដែរហើយប្រាក់ខែខ្ពស់ទៀតក្នុងមួយឆ្នាំ IT គេទទួលជាប្រាក់ខែទេប្រាក់ខែហ្នឹងខ្ញុំដឹងត្រួសត្រាសព្រោះអីមានពួកម៉ាក់គេធ្វើដែរគេអាចទទួលបានក្នុង3ទៅ10ម៉ឺនក្នុងមួយឆ្នាំហើយបងប្អូនបែកចែកទៅក្នុងមួយអាទិត្យបានប្រហែលគឺបងប្អូនដឹងហើយ3ទៅ10ម៉ឺនក្នុងមួយឆ្នាំបែកចែកជា52អាទិត្យទៅក្នុងមួយអាទិត្យបានប្រហែលបងប្អូនដឹងហើយមួយវិញទៀតគឺការងារគ្រូបង្រៀនបាទគ្រូបង្រៀននៅស្រុកនេះក៏គេត្រូវការខ្លាំងដែរព្រោះអីនៅស្រុកនេះគេខ្វះគ្រូបង្រៀនដែរគ្រូបង្រៀននៅស្រុកនេះខ្លះគឺគេមកតាំងពីប្រទេសអង់គ្លេសមកបរៀននៅទីនេះបើយើងមានគេថា
ច្បាស់លាស់នៅគ្រូបង្រៀននេះគឺយើងអាចដាក់ពាក្យសុំមកបង្រៀននៅប្រទេសនេះបានព្រោះប្រទេសនេះគឺពិសេសហ្នឹងគឺនៅតាមជនបទស្រុកស្រែនៅស្រុកគេនេះគឺខ្វះគ្រូបង្រៀនមកពីគេមិនសូវចង់ចេញទៅរស់នៅឆ្ងាយពីទីក្រុងពេកវាពិបាកក្នុងការធ្វើដំណើរទៅមកព្រោះស្រុកនេះវាឆ្ងាយឆ្ងាយណាស់មិនដូចស្រុកខ្មែរយើងទេដូច្នេះហើយបើគ្រូបង្រៀនណាបាទគាត់ចង់មកធ្វើការនៅក្នុងប្រទេសអូស្ត្រាលីនេះលុះត្រាតែគាត់នឹងទៅបរៀននៅស្រុកខ្សែបាន2 3ឆ្នាំសិនទើបត្រឡប់មកចូលក្នុងទីក្រុងវិញបានហើយការងារចុងក្រោយដែលខ្ញុំនិយាយនេះគឺនៅក្នុងប្រទេសអូស្ត្រាលីសូម្បីតែជាងភ្លើងការងារជាងឈើជាងអីអស់ហ្នឹងក៏អាចសុំសិទ្ធិជួកននៅប្រទេសអូស្ត្រាលីបានដែរបើនិយាយឲ្យត្រូវទៅអ្វីក៏ដោយឲ្យតែយើងច្បាស់លាស់អ្វីមួយមាន skill អ្វីមួយប្រចាំខ្លួនយើងគឺយើងអាចសុំគេមកធ្វើការបាន4ឆ្នាំយើង3 4ឆ្នាំយើងនឹងអាចមានសិទ្ធិសុំសិទ្ធិគេជួកកននៅទីនេះរហូតហើយបើសិនជាយើងធ្វើការឲ្យគេនៅក្នុងគេហៅថាមួយកន្លែងមួយក្រុមហ៊ុនហ្នឹង2 3ឆ្នាំហ្នឹង3ឆ្នាំទៅ4ឆ្នាំហ្នឹងយើងអាចសុំសិទ្ធិជួកកនបានហើយតែបើយើងធ្វើតែនេះមួយឆ្នាំតែនោះមួយឆ្នាំយើងមិនអាចសុំសិទ្ធិជួកកនបានទេលុះត្រាណាតែយើងធ្វើឲ្យក្រុមហ៊ុនតែមួយហ្នឹងបាន3ទៅ4ឆ្នាំទៅយើងសុំសិទ្ធិជួកកនបានបើយើងដូរចុះដូរឡើងម្ដងទៅខាងនេះម្ដងទៅខាងនោះយើងមិនអាចសុំបានទេបាទខ្ញុំឧទាហរណ៍ដូចខ្ញុំបាននិយាយពីវីដេអូលើកទី1ហើយថាសម្បូឥណ្ឌាហើយនឹងហ្វីលីពីនគេមកធ្វើការនៅប្រទេសនេះណាស់គេមិនបាច់ធ្វើអីច្រើនទេបើសិនជាពួកឥណ្ឌាវិញគេមកបើកតែឡានក្រុងហើយនឹងតាក់ស៊ីទេគេ2ឆ្នាំគេអាចសុំសិទ្ធិជួកកោនបានហើយហើយហេតុអ្វីបានជាឥណ្ឌាហើយនឹងហ្វីលីពីនគេចូលចិត្តមកធ្វើការនៅប្រទេសចេះបាទភាគច្រើនមកពីប្រទេសឥណ្ឌានិងប្រទេសហ្វីលីពីនហ្នឹងគឺមនុស្សគេគឺសម្បូរអ្នកចេះនិយាយភាសាអង់គ្លេសច្បាស់លាស់ព្រោះអីឥណ្ឌាវាមានប្រវត្តិនៅក្រោមអាណានិគមផិនប្រទេសអង់គ្លេសដូច្នេះហើយប្រជាជនវាគឺសម្បូរអ្នកចេះនិយាយភាសាអង់គ្លេសណាស់ហើយចំណែកហ្វីលីពីនវិញគឺប្រទេសវាគឺនៅក្រោមអាមេរិកបាទដូច្នេះហើយបានជាប្រទេសវាសម្បូរអ្នកចេះនិយាយអង់គ្លេសដែរសូម្បីតែអាមេរិកទៅហ៊ានវានឹងក៏មានដាក់បន្ទាយនៅក្នុងប្រទេសពីពីដែរมันខុសគ្នាពីប្រទេសថៃទេបាទហើយនៅក្នុងរដ្ឋរបស់ខ្ញុំនេះគឺរដ្ឋគេហៅថានៅអូស្ត្រាលីរដ្ឋខាងត្បូងគឺសម្បូរឥណ្ឌាជាងរដ្ឋណាណាទាំងអស់ព្រោះអីបងប្អូនដឹងថារដ្ឋខ្ញុំនេះគឺមិនមែនជារដ្ឋមួយដែលគេហៅថាបើខ្មែរយើងហៅថាវានៅទីក្រុងទេរដ្ឋខ្ញុំគឺរដ្ឋមួយមែនតែរដ្ឋនេះវាទូចជាងគេហើយមនុស្សតិចជាងគេវាមិនខុសពីបើយើងនិយាយទៅរដ្ឋខ្ញុំនេះវាដូចនៅខេត្តកំពង់ចាមកំពង់ឆ្នាំងអីអញ្ចឹងគឺវាមិនមែននៅក្នុងគេហៅថាទីក្រុងធំទេដូច្នេះសម្បូរពួកឥណ្ឌាដឹងថាហេតុអីទេព្រោះរដ្ឋរបស់ខ្ញុំនេះវាស្រួលសុំសិទ្ធិជួកកោនជាងរដ្ឋផ្សេងផ្សេងសូម្បីតែប្រទេសតែមួយក៏ដោយនៅក្នុងប្រទេសគេគឺស្បាប់ខុសគ្នាទាំងអស់រដ្ឋមួយស្បាប់មួយរដ្ឋមួយគឺស្បាប់មួយដូច្នេះរដ្ឋខ្ញុំនេះគឺសម្រាប់ជនជាតិឥណ្ឌាគឺគេស្រួលសុំសិទ្ធិជួកកោនជាងគេហើយពួកគេមកធ្វើការនៅរដ្ឋខ្ញុំតែ2ឆ្នាំទេគេអាចសុំសិទ្ធិ
ជ្រកកោនបានជាអចិន្ត្រៃយ៍នៅទីនេះហើយបន្ទាប់ពីបានសិទ្ធហើយគេចង់ឥឡូវទៅនៅរដ្ឋណាគឺស្រេចតែគេអត់មានអ្នកណាគេខត់ខាំងពួកគាត់ទេម្ដងទៀតខ្ញុំសូមនិយាយប្រាប់ថាបើបងប្អូនមានបំណងចង់មករស់នៅប្រទេសអូស្ត្រាលីតាមរបៀបធ្វើការនេះមិនបាច់តែចាំការងារដែលខ្ញុំនិយាយខាងដើមទេគឺការងារស្អីក៏ដោយឲ្យតែបងប្អូនច្បាស់ខ្លួនឯងថាចេះពិតប្រាកដបងប្អូននឹងអាចសុំវីសាគេមកធ្វើការហើយអាចសុំសិទ្ធិនៅជ្រកកោននៅទីនេះបានជាអចិន្ត្រៃយ៍ដោយដែលពាក្យខ្ញុំបាននិយាយពីខាងដើមគឺធ្វើការតែមួយក្រុមហ៊ុនទេបាន3-4ឆ្នាំយើងនឹងអាចសុំសិទ្ធិជ្រកកោនបានបើអញ្ចឹងកុំឲ្យវីដេអូនេះវែងឆ្ងាយបាទខ្ញុំនឹងបាទសូមបញ្ចប់តែតាមនេះចុះហើយបើបងប្អូនណាមិនទាន់បានស្ដាប់វីដេអូទី1នឹងខ្ញុំនឹងដាក់លីងខាងលើឲ្យបងប្អូនបាទអញ្ចឹងបាយបាយអរគុណច្រើនបាទ